ជំរាបសួរមួយមួយអ្នកគ្នាថ្ងៃនេះមានដំណឹងថ្មីមក update ជូនទៅដល់បងប្អូនអ្នកគ្នានៅថ្ងៃសៅរ៍ទី8និងថ្ងៃអាទិត្យទី9សប្តាហ៍នេះនៅហាងមូលដ្ឋានយើងខ្ញុំមានការដាក់ event promotion បញ្ចុះតម្លៃពី20%រហូតទៅដល់50%ទៅលើគ្រឿង accessory ទៅលើ speaker និងគ្រឿងសម្ភារៈផ្ទះបាយនឹងឲ្យបងប្អូនស្ដាប់អត់ច្រឡំទេពី20%ទៅ50%ទៅលើ3មុខហ្នឹងមាន accessory មាន speaker និងគ្រឿងសម្ភារៈផ្ទះបាយអញ្ចឹងចំពោះគ្រឿង accessory មានច្រើនមុខខ្លាំងមែនទែនបងប្អូនអរគ្នាមានខ្សែសាកដុំសាក power bank និងគ្រឿង accessory ផ្សេងផ្សេងទៀតមានច្រើនមុខខ្លាំងមែនទែនអញ្ចឹងមាន promotion ពី20%រហូតទៅដល់50%អញ្ចឹងបងបងឬក៏បងប្អូនដែលចាប់អារម្មណ៍ទៅលើ promotion នេះអាចអញ្ជើញមកមើលនិងតេស្តផ្ទាល់ដល់ហាងបានហើយ promotion ដែលពិសេសខ្លាំងមែនទែនគឺទៅលើ speaker មានច្រើន brand ច្រើនទំហំច្រើនខ្នាតខ្លាំងមែនទែនដូចនៅខាងក្រោយក្នុងរបស់ខ្ញុំនេះបងប្អូនឃើញជា brand របស់ក្រុមហ៊ុន Langes ដែលមានពីតម្លៃ10ដុល្លារជាងរហូតទៅដល់300ជាង400ជាងអញ្ចឹងមាន promotion ពី20%រហូតទៅដល់50%ដូចគ្នាអញ្ចឹងបងប្អូនដែលចង់បានអាចអញ្ជើញមកមើលដល់ហាងផ្ទាល់អាចមកតេស្តដល់ហាងផ្ទាល់និងទទួលបាននូវការបញ្ចុះតម្លៃអែមខ្លាំងមែនទែនបងប្អូនដែលជា promotion ដែលមិនធ្លាប់មានទេទោះបីជាបងប្អូនទៅទិញដល់ក្រុមហ៊ុនផ្ទាល់ក៏មិនទទួលបាននៅ promotion ល្អបែបនេះដែរហើយជាពិសេសមួយទៀតសម្រាប់បងបងស្រីស្រីដែលគាត់ត្រូវការគ្រឿងសម្ភារៈផ្ទះបាយអាចអញ្ជើញមកមើលអាចអញ្ជើញមកតេស្តផ្ទាល់នៅហាងមូលដ្ឋានយើងខ្ញុំនៅថ្ងៃទី8ទី9សប្តាហ៍នេះអញ្ចឹងបងបងស្រីស្រីអាចមកតេស្តមើលបានទទួលបាននៅការតេស្តផ្ទាល់ហើយទទួលបាននៅ promotion ទៀតអែមខ្លាំងមែនទែនចឹងបញ្ជាក់ម្ដងទៀតនៅថ្ងៃសៅរ៍ទី8និងថ្ងៃអាទិត្យទី9សប្តាហ៍នេះបងប្អូនដែលចង់បាននៅ promotion នេះកុំភ្លេចអញ្ជើញមកតេស្តដល់ហាងផ្ទាល់បានអរគុណច្រើន bye bye.